បាទសូមជំរាបសួរបាទពុកម៉ែបងប្អូនបាទថ្ងៃនេះមានសម្រាយវីដេអូទូទៅហ្នឹងហើយវីដេអូហ្នឹងហើយYouTube Facebook ហ្នឹងហើយថ្ងៃនេះមាននេះនេះដែកចាប់ថតហ្នឹងហើយផុងទម្លាក់ខាងទៅលើអញ្ចឹង3ជាន់ហ្នឹងហើយនេះ3ជាន់ហ្នឹងមុខមកទឹកកន្លះនេះហើយខ្ញុំមកលើនេះអញ្ចឹងណាមួយថ្នាក់នេះពីរថ្នាក់បីថ្នាក់នៅថងខៅនេះផ្សេងអញ្ចឹងណា ក្រៅឡើងលើ5ហ៊ុនហ្នឹងហើយបងប្អូននេះហើយតាក់តងហ្នឹងគឺពិបាកធ្វើដែរណាបងប្អូននេះយើងធ្វើយើងបាញ់ពីដំណាក់កាលយើងបាញ់ដូចរឿងទូងជ្រូកអញ្ចឹងហ្នឹងហើយប៉ុន្តែលក្ខណៈដូចកម្មចដើបើយើងអត់បាញ់អញ្ចឹងវារឹងហើយណាវារឹងទៅណាជាប់មកសង្ឃឹមថាមេមេបែបប្រហែលអាចធ្វើអញ្ចឹងអញ្ចឹងបែបធ្វើបែបផ្សេងជួយ comment ម្នាក់មួយផងហ្នឹងហើយព្រោះយើងធ្វើបែបហ្នឹងគឺបានវាជាប់ដែរអញ្ចឹងណានេះគឺមិនមែនប្លង់សេទេណាអ្នកនរគ្នានេះខ្ពស់មិនមែនទេចិត្ត5ម៉ែត្រជាងហ្នឹងហើយយើង5ម៉ែត្រកន្លះចុះហ្នឹងហើយទៅដល់ទៅលើទៅដល់ពីលើខាងក្រោមហ្នឹងហើយពីយងអញ្ចឹងណាហ្នឹងហើយហើយនេះយើងមានដោយសារយើងមានឧបករណ៍នេះដែរអញ្ចឹងណាឧបករណ៍នេះជំនួយมันបាញ់អាស្លាបខាងនេះបានអញ្ចឹងណាហើយនឹងយើងផុសឡើងទៅទៀតអញ្ចឹងណាផុសឡើងពីលើយើងចាប់អានេះ5ហ៊ុននេះឡើងទៅនោះអញ្ចឹងណាហើយនេះយើងបៀកធម្មតាបិទធម្មតាហើយនេះយើងធ្វើនេះយើងគាត់ចាប់ឯណោនោះហើយគឺពិបាកដូចគ្នាអញ្ចឹងដល់មើលខាងក្រោមមួយទៀតអញ្ចឹងខ្ញុំឈរថតពីខាងក្រោមវិញអញ្ចឹងណាវីដេអូហ្នឹងហ្នឹងយើងខ្ពស់អញ្ចឹងដែរណាបងប្អូននេះមេអញ្ចឹងណាហ្នឹងហើយអានេះតរឲ្យយើងបាញ់មកស៊ុំនេះបាញ់មកជុំនេះទៀតមកខាងអញ្ចឹងណាអាហ្នឹងបានបានប៉ាសេ ហើយក៏ដល់ អាហ្នឹងវាយ៉ាងយូរបាញ់ចាក់អញ្ចឹងអានេះគេហៅបាញ់ចាក់ឃើញជាប់អត់ អានេះអានេះដល់មកល្ងាចបាទ បាទ អានេះដល់មកល្ងាចផងមកផង ណានេះហ៎ ដំបង នោះមកល្ងាចហ្នឹង ហ្នឹងបាញ់បាញ់យូរអានេះបាញ់ ដោយសារវាយូរឲ្យលើបាញ់លើបាញ់ក្រោមនេះបាញ់តាមថ្នាក់វាមកលើមកក្រោមអានេះបាញ់អានេះបានតន់តម្លាក់អានេះឲ្យអស់តម្លាក់អានេះឲ្យបានបានចាប់អានេះមកក្រោមវិញទៀតអញ្ចឹងបានវាជាប់អានោះដូចនោះចឹងដូចតែគ្នាទេចាប់ចឹងដូចតែគ្នាហ្នឹងដោយសារអានោះវាដោះចេញភាសា ដឹងល្បិចធ្វើវា អានេះអានេះខ្ញុំធ្វើយកមុខវាទេខ្ញុំធ្វើយកមុខវាចេញបើអត់យកមុខចេញទេវាអាចនឹងនេះហើយព្រោះអានេះខ្ញុំដឹងនឹង view នោះដឹងដឹងថាខ្ញុំកាត់យកប៉ុណ្ណេះសិនដំបូងខ្ញុំថាបាញ់តង្វែងចេះប៉ុន្តែនៅឃើញថាដំបូងកុំអីត្រូវខ្ញុំចាប់ទម្លាក់ឆ្អឹងនេះមួយទៀតហើយដោយសារវាប៉ះពាល់មួយសយោនេះឃើញអត់មានតែឆ្នៃធ្វើអញ្ចឹងមានតែយើងដាក់ចម្លៀតឆ្ងាយយើងបានបានអញ្ចឹងណាដោយសារវាប៉ះពាល់មួយសយោនេះកុំអីខ្ញុំត្រូវដាក់មកដើមទៀតពីរដើមជាប់គ្នាអានោះក៏ដូចគ្នាដែរដល់ខ្ញុំជឿបុកដល់ទៅគីឡូអាចនឹងប្លង់សេឡើងស្ដើងអញ្ចឹងទៅអត់ហ៊ានបុកបាទឥឡូវយើងចាប់អញ្ចឹងអត់អីទេជាប់ដូចគ្នារឹងអស់ហើយហ្នឹងបាទកាលណាយើងបាញ់ខុសគ្នាអត់កើតទេដោយសារវាមានពាក់ព័ន្ធអញ្ចឹងណាខ្ញុំខ្ជិលបាញ់អញ្ចឹងផ្លូវតែមួយអត់ឲ្យយើងទម្លាក់អានេះអត់សំខាន់ឲ្យយើងទម្លាក់អានេះពីរមកអត់អីទេព្រោះទឹមជាប់ជាប់ដូចគ្នាបើយើងច្រាក់អញ្ចឹងជាប់អស់ហើយគ្នាមានអីនៅរឹងនៅអេនៅនេះទៀតឃើញអត់ដល់ឡើងយិតមិនដឹងមុំមកបាទហើយបើយើងចាប់ចឹងហើយมันប្រកាសថាប្រេះមិនងាយប្រេះទេដោយសារនឹងវារឹងហើយដាច់ក្រាស់ទៀតវាគៀបដោយសារបាញ់គៀបអាហ្នឹងណា ថ្ងៃនេះចូលបាទឥឡូវមានទិញឲ្យបាទចុះវាអត់មានទេគិតមិនហើយចង់កន្លែងគេសល់2 3សិនហ្នឹងវាយកមកឲ្យ អានោះពីរលឹកហ្នឹងឯង ណាអេឧទាហរណ៍បើវាមានប៉ុណ្ណឹង ងាប់ហ៎ អូទៅ អាអូនលេងទុយម៉ាគេឲ្យខ្ញុំ